វាយខ្មែរបូជាព្រះសក្យមុនីចេតិយភ្នំខ្សាច់នៅក្នុងរដូវចូលឆ្នាំវត្តប៉ាហ៊ីខេត្តបៃលិនស្រស់ស្អាតមែនទែនបងបងណាដែលបានមកបៃលិនហើយកុំភ្លេចមកវត្តប៉ាហ៊ីស្អាតមែនទែនសំខាន់ឆ្នាំនេះស្វាយខ្មែរបានយកមកលម្អទៀតហើយនេះជាជុំវិញស្វាយខ្មែរលម្អជាជុំវិញ ព្រះសក្យមុនីចេតិយឬដែលយើងហៅថាភ្នំខ្សាច់នេះក្នុងរដូវចូលឆ្នាំនេះជាការលម្អតុបតែងនៅឆ្នាំម្សាញ់របស់លោកគ្រូព្រះមេគុណដើម្បីបូជាព្រះសក្យមុនីចេតិយអញ្ចឹងឆ្នាំនេះភ្នំខ្សាច់ធ្វើទៅតាមឆ្នាំឆ្នាំម្សាញ់គឺពស់វែកអញ្ចឹងបូជាដោយផ្លែស្វាយស្វាយកែវល្មៀតជាស្វាយខ្មែរស្វាយដែលសម្បូរដាំនៅខេត្តបៃលិនរបស់យើងហើយមួយទៀតគឺអឺអមអមដាក់ទឹកយកមកលម្អជុំវិញព្រះសក្យមុនីចេតិយដ៏ស្រស់ស្អាតនេះជាភ្នំខ្សាច់ដ៏ស្រស់ស្អាតប្រចាំខេត្តបៃលិន អាចជាជាប់បូជាលំដាប់ថ្នាក់អាចជាលំដាប់ប្រទេសអឺព្រោះថាមកភ្នំខ្សាច់នេះដែលមើលក្នុងតាមដែលឃើញមកហ្នឹងដូចអត់មានភ្នំខ្សាច់ណាដែលស្អាតដូចខេត្តបៃលិនយើងទេអញ្ចឹងនេះបងបងដែលបៃលិនអ្នកដែលមិននៅបៃលិនក្តីដែលមកបៃលិនហើយអញ្ជើញមកមើលភ្នំខ្សាច់ថតដើម្បីជាអនុស្សាវរីយ៍ដ៏ស្រស់ស្អាត ជាមួយរដូវបុណ្យចូលឆ្នាំប្រពៃណីជាតិបន្ទាប់ពីយើងចេញមកខាងក្រៅហើយនេះឡោងហ្វីអសកព្រះសក្យមុនីចេតិយក៏ស្រស់ស្អាតទៀតនេះឡោងហ្វី3តែដែលពិសេសនោះគឺអសកនេះគឺជាទស្សនភាពត្រួសត្រាសក្នុងវត្តនៃខេត្តបៃលិនហើយបន្ទាប់ពីយើងឆ្លងផុត ឥឡូវយើងមកខាងចេតិយហើយនេះមកកន្លែងនេះទៀតកន្លែងមើលបន្តមានព្រះអង្គដែលតុបតែងទីការទៀតតបពីយើងមកដល់នឹងហើយយើងនេះទៅសាលាឆាន់នៅខាងនោះគឺកន្លែងស្រង់ព្រះអង្គស្រង់ព្រះដែលយើងហៅថាស្រង់ព្រះស្រង់ព្រះស្រង់ទឹកព្រះនេះកន្លែងនេះដើរមកក្នុងសាលាឆាន់ នេះជាទស្សនភាពនៅរដូវបុណ្យទានព្រះសង្ឃចាំទទួលចង្ហាន់ទទួលបច្ច័យហើយជាពិសេសទៀតនេះបន្ទាប់ពីចេតិយហើយមានព្រះអង្គនៅក្នុងសាលាឆាន់ក៏ស្អាតដែរស្រស់ស្អាតមែនតែនវត្តបាហ៊ីខេត្តបៃលិនកុំភ្លេចមកថតរូប កាយ